សួស្តីអ្នកទាំងអស់គ្នាអឺឥឡូវយើងចូលសិនក្នុងលំហាត់ទី4លំហាត់ទី4នេះគឺគេឲ្យកណីកំតម្លៃនឹងកំសោមអញ្ចឹងវាដូចតែសម្រួលកំសោមដែរអឺហើយនឹង F ហើយអឺលំហាត់នេះគឺចេញនៅក្នុងខណ្ឌកំពង់ចាម2014-15 វាសាវាសិនក្នុងវាសាទី2ដោយសារតែប្លុកសិបកាតាមខាត់គឺគេប្លុក2វាសាវាសាទី1វាសាទី2ហើយបន្ទុកលំហាត់ពីរនេះគឺ15បន្ទុកពីរលំហាត់ហ្នឹងអញ្ចឹងយើងមកសាក់ធ្វើបងប្អូនអាហ្នឹងជាប្រភេទលំហាត់ដែរកានជាអម្លៃឬឬ6អម្លៃ6នេះ7ដងដងអាច4 7ដងដែរហើយដងអាច2 7ដងលំហាត់នេះគឺអឺ6បាទលំហាត់នេះគឺលេខ7ដងទាំងអស់4កំប៉ល់ដងដែរប៉ល់ខ្ទង់អញ្ចឹងក្នុងការអសារលំហាត់នេះយើងអាចគុណពលិបអីទេអឺវាច្រើនខ្លាំងអញ្ចឹងអ្វីដែលយើងធ្វើបានយើងសាក់គិតអញ្ចឹងយើងគ្រាន់តែនេះក្រេអានេះក្រេរួមមក A ក្រេដក B ក្រេដាក់ A ក្រេដក B ក្រេវា A ស្មើ A ដក B A + 3បើសិនមកយើងអត់ចង់បានអាហ្នឹងក៏បានដែរយក6នេះ1 2ក៏បាន6 1 4ក៏បានដោយសារតានេះក្រេអានេះក្រេដែរអញ្ចឹងតែយើងអាចយក4 1 2បានទេដោយសារតែសញ្ញាវាដូចគ្នាសញ្ញាដូចគ្នាអញ្ចឹងយើងសាក់ A ក្រេដក B ក្រេអញ្ចឹងស្មើនឹង A A ដក B A + 3ណា5 + 4 56នេះ6.4 2អញ្ចឹងវាស្មើនឹង2អានេះបូកចូលគ្នាស្មើនឹង10000អានេះនឹងស្មើតែវាពេលបូកចូលអញ្ចឹងវាអានេះ7ខ្ទង់ចឹងអានេះ86 7អញ្ចឹងយើងអាចចាប់អានេះជាកតាបានហើយ6
7នឹងវាស្មើណានេះ10សេគុន8ដកឲ្យ1ដកឲ្យអត់ទេដកមិនសល់ប្រសំមួយទេអញ្ចឹងបើយើងធ្វើអញ្ចឹង3 4 5 6 8ឡើងអានេះតាម6ទេអានេះ7ផ្ទុំចាំនេះ7 1 2 3 4 5 6 7ហើយថាតែ6បូក4ស្មើនឹង10អានេះ1អានេះបាន1ដែរអស់6បូក44ឥឡូវបូកចាំមកទៅ4 5 3ដល់ថាទៅ1 10 1 1អូ1ឈឹង1 1 1 1 1 1 1 1អញ្ចឹងចាឥឡូវនេះយើងខុសហើយបី4 5 1 7ដកនឹងអានេះសារ7ផ្ទុំអញ្ចឹងយើងសាកអដកនេះទៅអត់ទេមកអានេះ10អ10នៅសល់8សំ3 3 3 3 3 11ដក3 11ដក3 3 3 3 3 3 3 3 1 2 3 4 5 6 7អញ្ចឹងសល់ប៉ុណ្ណឹងសេ2គុណនឹង10សេគុណម៉ាក់17ដងមកហើយ8ក៏យើងអាចស្មើនឹងនេះ10សេគុណចឹងដែរចឹងយើងអាចធ្វើចេញហើយប៉ុណ្ណឹងអញ្ចឹងយើងអាចអានេះ
2 និង3គឺ16 16គុណឲ្យ1 1 1 5 6 7លើកជាក្រែដូចនេះគុណឲ្យលើកបន្តណាអានេះអឺយើងអាចទៅសាក់4ក្រែមក6ឬ4ក្រែអញ្ចឹងទៅជុំរឿងមកគឺ4ជុំរឿងមកឃើញ1 7ដងហ្នឹងឯងអញ្ចឹងចម្លើយវាគឺ4 4 5 6 7អញ្ចឹងគឺចម្លើយចុងក្រោយដែរប៉ុណ្ណឹងឯងមកហាត់ណាហើយយើងមកធ្វើ F មួយទៀតអានេះគឺជាលំហាត់រ៉ានិកប្រភេទរ៉ានិកាដែរហើយតែនេះគឺអលំហាត់នេះយើងអាចយកអេសជាលើកជាក្រែអីទេដោយសារវាច្រើនខ្លាំងអញ្ចឹងហើយយើងដាក់បាយអានេះឲ្យចេញក្រែមកហើយបាច់រុះចេញអញ្ចឹងដើម្បីវាចេញក្រែគឺយើងធ្វើតាមរង្វង់ចែក A ក្រែបូក 2AB បូក B ក្រែស្មើនឹង A បូក B លើកជាក្រែហើយអញ្ចឹងនៅពេលដែលវាមានរឿងចេះយើងអាចបាច់វាទៅជា A បូក B ហើយនឹងយកអត់ធ្វើវិញមកយើងធ្វើម្ដងនេះមកណាមក4 7អញ្ចឹងយើងគិតថាអលេខ2យើងត្រូវតាម8គឺជាកតាចេញហ្នឹងដោយសារតែ A អញ្ចឹងបូក2 AB បូក B ក្រែអញ្ចឹងនេះតាមលេខ2ចុះ4នេះយើងត្រូវមកចាអឺ 2AB គឺស្មើអញ្ចឹងអញ្ចឹងលេខ2នេះយើងកាត់ចោលនេះផ្ទុំនេះត្រូវស្មើក្នុងនេះអញ្ចឹង AB ស្មើនឹង2ឬ3តើ AB ហើយអឺ A ក្រែបូក B ក្រែស្មើនឹង7អញ្ចឹងយើងហៅ AB មកប្រសិនបើ A ស្មើ2 B ស្មើ3 A ស្មើ2 B ស្មើ3អញ្ចឹងនៅពេលដែលយើងលើកជាក្រែមក A ក្រែ4 បូក3 7អញ្ចឹងពិតអញ្ចឹងគឺពិតនេះហើយយើងទៅសាមមក7គឺ A ក្រែ A ស្មើ2ក្រែបូក2 គុណ A គុណ Bបូក B ក្រែអញ្ចឹងនេះគឺអ3បូក3ក្រែបីលើកជាក្រែគឺប៉ុណ្ណឹង
មួយនេះក្រោយតាមពិតអានេះបើសិនណាយើងចេញពីមកក្រៅវាសាប់មួយនឹង3ដដែលទេអអានេះក៏យើងធ្វើដូចបើយើងនេះគឺចែកដកឲ្យ4ឬ3ហើយចឹងយើងក៏ចាប់ដាក់ទៅដែលនេះមកគឺក៏យើងគិតថាគេក៏បានដែរ A B ស្មើនឹង12 A ក្រេមក B ក្រេស្មើនឹង7អញ្ចឹងបើសិនបាក់ A អាចមកចាំមកពួក12វាស្មើនឹង4ពួក3ចុះអានេះ4មក3វា37ហើយ4នោះវា2ដែរគឺគ្នាទេគឺដើម្បីកុំឲ្យគិតតម្លៃដាក់ខាត់អីយ៉ាងណាគេវាបញ្ចេញពីឬគឺយកលេខណាដែលធំដាក់មិនទៅចឹងមកយើងមិនមិនធ្វើចាស់ទេបើសារវាលេខដកអញ្ចឹងវាមានបញ្ហាមិនចង់អត់ខាទេកុំយកលេខឬ3មកដាក់បើសារឬ3ទៅជាង2ទេអញ្ចឹងយក2ដាក់មកដើម្បីកុំឲ្យមានបញ្ហាពេលចេញពីអូហើយលំហាត់មុននោះគឺផ្លេចកន្លែងនេះខ្ញុំផ្លេចឡើងទៅអូផៃ3ម្ដងអូផៃ3នេះកន្លែង 2A3 គឺស្មើនឹង5ឬ12អញ្ចឹងវាអត់មានលេខ2ទេខ្ញុំបញ្ចេញលេខ2មកមុខមកខាងលេខ12យើងបញ្ចេញមកស្មើនឹង2ឬ3អូខេឥឡូវយើងចាប់ផ្ដើមគិតមើលមើលនេះយើងចាប់ទៅទៅយ៉ាងណា2 * 5 បើសិនតា2យើងបញ្ចេញពី12 2AB អញ្ចឹង AB ស្មើនឹង15 + 3 ហើយនឹង A ក្រេបូក B ក្រេស្មើនឹង28អញ្ចឹង A ស្មើនឹង B ស្មើនឹងដោយសារតែយើងបើយើងយក A ស្មើ5បេសម៉ានីឬ3ពីគុំស្មានីដល់ពេលលើជាក្រែ25បូក3វាស្មើនឹង28អញ្ចឹងបើតាយើងដាក់5ក្រែមក2 5មកជាមួយ3ស្មើនឹង5បូក3វាក្រែអញ្ចឹងទៅបន្តមកយើងចូល A A កន្លែងនេះយើងជួយដាក់នេះមុនទៅ2 + 3 3 លេខ2 ក្រោយបាទនេះយើងជួយដាក2 + 3 លេខដកនេះដោយសារតែយើងអត់យើងយកលេខដែលធំដាក់មកមុខអញ្ចឹងពេលយើងបញ្ចេញពីរឿងមកយើងអត់ខ្វល់នឹងមិនដាក់ខាត់អីទេហើយនេះនៅប្រយោគកាននេះទៅ2 + 2 អស់អញ្ចឹងវាសល់ដក5អានេះបូកអានេះអានេះអស់អញ្ចឹងវាសល់បូក3ចំណាយ A វិញគឺស្មើ
ដក5 + 3 ចំណាចុង